មនុស្សរាប់ពាន់នាក់នាំគ្នាដើរដង្ហែតាមដងផ្លូវនៅក្នុងទីក្រុងម៉ាឌ្រីដរបស់ប្រទេសអេស្ប៉ាញដើម្បីគាំទ្រប្រជាជនប៉ាឡេស្ទីននិងទាមទារឲ្យមានបទឈប់បាញ់នៅហ្គាហ្សានៅមិនខួបលើកដំបូងនៃសង្គ្រាមរវាងអ៊ីស្រាអែលនិងក្រុមហាម៉ាស់បាតុករាប់ពាន់នាក់បានដើរដង្ហែក្បួននៅតាមទីក្រុងនានាជុំវិញពិភពលោកកាលពីថ្ងៃសៅរ៍ដើម្បីអំពាវនាវឲ្យមានបទឈប់បាញ់នៅតំបន់ហ្គាហ្សាស្ទ្រីបនិងលីបង់ខណៈដែលសង្គ្រាមនៅក្នុងទឹកដីប៉ាឡេស្ទីនជិតដល់រយៈពេល1ឆ្នាំហើយពោលគឺនៅថ្ងៃទី7ខែតុលាឆ្នាំ2024អ្នកគាំទ្រប្រជាជនប៉ាឡេស្ទីនបានប្រមូលផ្តុំគ្នានៅតាមទីក្រុងនានានៅក្នុងទ្វីបអឺរ៉ុបអាហ្វ្រិកនិងអាមេរិកដើម្បីទាមទារឲ្យពន្លត់ភ្លើងសង្គ្រាមដែលបានសម្លាប់មនុស្សជិត 42,000 នាក់នៅតំបន់ Gaza Strip ការតវ៉ាគាំទ្រប្រជាជនប៉ាឡេស្ទីននៅទីក្រុងរ៉ូមប្រទេសអ៊ីតាលីដែលបានតាក់ទាញមនុស្សរាប់ពាន់នាក់ចូលរួមបានខ្លាចទៅជាអំពើហិង្សាខណៈដែលបាតុករវ័យក្មេងរាប់សិបនាក់បានគប់ដបនិងផាលលើប៉ូលីសហើយអញ្ញាធមបានឆ្លើយតបវិញដោយប្រើអូស្មាន់បង្ហូរទឹកភ្នែកនិងកាណុងបាញ់ទឹកអ្នកកាសែត AFP បារីកាថាយ៉ាងហោចណាស់ប៉ូលីសម្នាក់បានរងរបួសហើយបាតុករ2នាក់ត្រូវបានចាប់ឃុំខ្លួនរីឯនៅទីក្រុងបេឡាំងប្រទេសអាល្លឺម៉ង់វិញប៉ូលីសបានចាប់ខ្លួនមនុស្សចំនួន26នាក់ក្នុងចំណោមបាតុករប្រហែល1000នាក់ក៏បញ្ជាក់ថាការវាយលុកយោធាសង្ស្ឹករបស់អ៊ីស្រាអែលប្រឆាំងទៅនឹងក្រុមហាម៉ាស់បានសម្លាប់មនុស្សយ៉ាងហោចណាស់ 41,225 នាក់នៅតំបន់កាហ្សាដែលភាគច្រើនគឺជាជនស៊ីវិលនេះបើយោងតាមតួលេខរបស់ក្រសួងសុខាភិបាលគ្រប់គ្រងដោយក្រុមហាម៉ាស់និងត្រូវបានពិពណ៌នាថាគួរឲ្យទុកចិត្តដោយអង្គការសហប្រជាជាតិ